บาสมอนุญาตกรุบจมริบสู้ประยมดานยุมหนึ่งกอมโตรวิสัยเกลาประดาคนขมาจังออกนีจิติรบานสำหรับวิดีโอนี้ชมส้มจูนบองเปิลหนองปีกับประกวดระบบเกลาเกาะเบิร์ดสังคมจมวยหนึ่งเกลาเกาะยูทินเอฟเอกรุบมอปีประเทศไทยดำดามไซกับวัดดับยูบีซีจำนวนห้าสิบปีกิโลกรัมในที่กรุงซิดนีย์ประเทศออสเตรเลียได้รับจอมด้อยกัมพูชีดับประมาณ74ในออสเตรเลียตามดองสำหรับการประกวดคือประพฤติการปีลังเย็ดไงที่ดับประมาณปีคายกับแพชนามปีปอนมาภัยบุญได้จิกาประกวดมวยเมียนการงจนตึงรงจำปีสำนักเนี่ยคอนโทรมันท่าได้ในขนมประเทศก็โดยจะกลายประเทศมันท่าได้ในขนมประเทศกัมพูชีก็โดยจะในประเทศไทยที่ชี้ไปแท้คือเนี่ยคอนโทรไปใส่กันแล้วประดับกุนขมายระบายเยอะก็ได้ซาตายการประกวดดังนั้นใส่กับบัตร WBC ระบบเบิร์ดสกมจมวยหนึ่งยูทันไอเอฟเอกรุ๊ปนี้คือจะการประกวดและคณะใส่กับบัตร WBC มวยไทยบ่าตลอดเตยยังครอบจูรุ่มการประกวด WBC ได้บนใต้และคณะสกอลដែលមានកីឡាករបស់យើងម្នាក់ដែលធ្លាប់បានខ្សែក្រវាត់ WBC ដែរគឺ WBC សកលគឺកីឡាករវីសវុតដែលខ្ញុំចាំបានថាដូចជាយូក្រែនហើយដូចជាខ្ទង់2008ឬក៏2009យ៉ាងណាទេនៅសង្វៀនអូឡីបីដែលជាអ្នករៀបចំហើយការនោះវីសវុតគាត់ផ្ដួលគេថាផ្ដួលកូនសិស្សរបស់ម៉ានីប៉ាកេអៅហ្វីលីពីនដោយកសោបានខ្សែក្រវាត់ WBC បាទកាន់នោះបាទដល់ like សម្រាប់ការប្រកួតកាលពីល្ងាចថ្ងៃទី17ខែកុម្ភៈឆ្នាំ2024នេះគឺជាការប្រកួតដណ្ដើមខ្សែក្រវាត់ WBC ដែរប៉ុន្តែខ្សែក្រវាត់ WBC មួយថៃបាទចំនួន57គីឡូក្រាមដូចខ្ញុំបានលើកឡើងពីខាងដើមអញ្ចឹងការប្រកួតនេះគឺមានការទន្ទឹងរង់ចាំយ៉ាងយូរអំពីសំណាក់អ្នកគ្រប់គ្រងហើយអ្វីដែលយើងរង់ចាំនោះគឺបានមកដល់មែនក៏ប៉ុន្តែលទ្ធផលហាក់បីដូចជាមិនអស់ចិត្តតតតែសោះបាទលទ្ធផលមិនអស់ចិត្តតតតែសោះដោយសារតែការប្រកួតនេះគឺបានត្រឹមតែមួយទឹកតែប៉ុណ្ណោះបាទបានត្រឹមតែមួយទឹកតែប៉ុណ្ណោះហើយការប្រកួតនេះបងប្អូនអ្នកគ្រប់គ្រងភាគច្រើនដែលធ្លាប់មើលកីឡាប្រដាល់ហាក់មិនសប្បាយចិត្តជាមួយនឹងការបញ្ឈប់របស់លោកគ្រូពេទ្យបាទលោកគ្រូពេទ្យពីព្រោះថាការប្រកួតនេះដំបូងឡើយគឺឈាមនឹងមិនមានហូរអីអីគួរអីខ្លាចណាស់ណាទេបាទមិនគួរអីបារម្ភណាស់ណាទេក៏មិនដែរនៅពេលដែលអញ្ញាកដាលរុញទៅឲ្យគ្រូពេទ្យបាទអញ្ញាកដាលរុញទៅឲ្យគ្រូពេទ្យនៅពេលដែលគ្រូពេទ្យគាត់ធ្វើការសម្អាតឈាមបាទសម្អាតឈាមតាមឡើយគឺនៅពេលមុនសម្អាតហ្នឹងគឺដូចជាមិនមានឈាមហូរអីទេប៉ុន្តែក្រោយពេលដែលពេទ្យសម្អាតគឺបែរជាហូរឈាមខ្លាំងទៅវិញបាទដែលជាទម្លាប់នៅក្នុងការប្រកួតលក្ខណៈប្រឡាក់គុណខែគុណខ្មែរដែលយើងធ្លាប់ឃើញកន្លងមកនេះគឺថាតើតើឈាមនឹងវាហូរខ្លាំងទៅគ្រូពេទ្យហៅមកដើម្បីធ្វើការសម្អាតបាទធ្វើការសម្អាតប៉ុន្តែនេះហូរមិនសូវខ្លាំងទៅពេលដែលក្រោយពេលដែលពេទ្យសម្អាតទៅជាហូរខ្លាំងហើយគ្រូពេទ្យក៏សម្រាប់ចិត្តបញ្ឈប់លើកទី1នឹងតែម្ដងមិនមានការឲ្យវាយសំបីតែសាក់លបងឲ្យវាយសិនហើយអ្វីដែលយើងគិតនោះគឺថាវាជាចុងទឹកទៅហើយណាឈាមបន្តិចបន្តួចហ្នឹងនៅពេលដែលយើងចាប់ទឹកយើងអាចធ្វើការសម្អាតក៏ដូចជាយើងអាចបិទសប៊ីសាឡាត់អីបានដើម្បីគាត់ឈាមបានក៏ប៉ុន្តែគ្រូពេទ្យបានបញ្ឈប់ទាំងយើងមិនអស់ចិត្តហើយអ្វីដែលយើងជាអ្នកស្រឡាញ់គុណខ្មែរក៏ដូចជាជាតិខ្មែរយើងគិតថាมันមានគេថាភាពយុត្តិធម៌ហើយរហូតដល់បងប្អូនយើងមួយចំនួនគាត់មិនសប្បាយចិត្តរហូតគាត់គិតថាសត្វតែគ្នាគេឬក៏អាចនិយាយបានថាជាការរៀបចំរបស់គេហើយជាការប្រកួតនេះយើងនៅតែមិនអស់ចិត្តទេបងប្អូនបាទការប្រកួតត្រឹមទឹកទី1យើងមិនទាំងតាន់បានចេញស្និតអីរៀងខ្លួនឲ្យណាស់ណាផងហើយការដែលវាយកាយនឹងគូថាវាមិនតាន់ទៅអាយ៉ះអាយអីណាស់ណាហើយកីឡាក៏បឺតសង្គមខ្លួនឯងនឹងគឺគាត់មិនចង់ឈប់ទេក៏ប៉ុន្តែធ្វើយ៉ាងម៉េចបើកម្មវិធីនេះជាកម្មវិធីនៃការរៀបចំរបស់គេបាទហើយយើងបានត្រឹមតែចងចាំហើយវាមិនមែនជាលើកទី1ទេក្នុងការប្រកួតរវាងគុណខ្មែររបស់យើងមិនថាព្រឹត្តិការណ៍ណាទេឲ្យតែជាព្រឹត្តិការណ៍ដែលគេរៀបចំគឺយើងពិបាកឈ្នះបាទយេស៊ូវស្ដាប់ថាពួកនេះហាក់បីដូចជាមានចេតនារកិច្ចកលគ្រប់វិធីទាំងអស់ដើម្បីឈ្នះយើងបាទឈ្នះយើងពីព្រោះកន្លងទៅខ្ញុំក៏ធ្លាប់មើលដែរបដាល់ថៃដែលប្រកួតជាមួយនឹងបរទេសបាទប្រកួតជាមួយបរទេស
ខ្ញុំចង់លើកឡើងថាទី1កីឡាកររាប់បាទរាប់បើសិនជាកីឡាករថៃវាយជាមួយបរទេសហើយបរទេសគាត់សេសើឬក៏គាត់បាត់បង់ស្មារតីដោយការត្រូវណាល្មមល្មមមកគឺគេអត់ចាប់រាប់ទេគឺគេទុកឲ្យវែងនឹងហ្មងគឺគេទុកឲ្យវែងគឺគេទុកឲ្យថាកលាករបស់គេនឹងវាយយកផ្ដាច់តែម្ដងរាប់តែម្ដងគឺចប់រឿងអាហ្នឹងជាទម្លាប់ដែលខ្ញុំតែសង្កេតមើលហើយរឿងមួយទៀតបើសិនជាកលាកររបស់គេវិញបាទបើសិនជាកលាកររបស់គេវិញបើរឿងតែស៊ីសើតិចគេចាប់រាប់ហើយគេចាប់រាប់ហើយហេតុអីមិនគេចាប់រាប់បងប្អូនមួយចំនួនអត់សូវសប្បាយចិត្តទេនៅពេលដែលគេចាប់រាប់ប៉ុន្តែបើអ្នកដែលចេះមើលបដាល់ហើយអ្នកដែលដឹងវិធីរបស់គេការចាប់រាប់នេះគឺជាការឲ្យកីឡាករប្រុងប្រៀបប្រមូលស្មារតីដើម្បីកុំឲ្យគូប្រកួតនឹងបង្កើនការសម្រុបក្នុងពេលវេលាដែលយើងបាត់បង់ស្មារតីណាអញ្ចឹងកន្លងទៅគឺបែបហ្នឹងមានន័យថាមើលតើកីឡាករបើគេរៀងសើតែបន្តិចគេចាប់រាប់សិនហ៎គេចាប់រាប់សិនដើម្បីឲ្យដោះដង្ហើមសិនអត់អាចឲ្យយើងផ្ដាច់បុកតាមចិត្តទេអាហ្នឹងទី1រឿងទី2ពាក់ព័ន្ធជាមួយនឹងការបែកនេះនៅថៃបើតាមខ្ញុំដឹងមិនច្បាស់ទេប៉ុន្តែតាមការសង្កេតណានៅពេលដែលកីឡាករបែកគឺបន្ទុកធ្លាក់ហ្មងបន្ទុកធ្លាក់ហ្មងអញ្ចឹងជាពិសេសគឺនៅពេលដែលបែកហើយអាញាក្តារចាប់ជូតឈាមឬក៏រុញឲ្យគ្រូពេទ្យពិនិត្យហ្នឹងគឺបន្ទុកធ្លាក់មក0ហ្មងបាទបន្ទុកធ្លាក់មក0ហ្មងនេះជាចំណែកមួយដែលយើងសង្កេតមើលក្រៅទៅពីការចាប់កាច់ផ្ដួលវាយកុងអញ្ចឹងល្វីណាពួកនេះល្វីមើលតែឈាមតិចតួចវាចាប់ជូតមើលតែឈាមតិចតួចវារុញឲ្យពេទ្យពិនិត្យប៉ុន្តែបើខាងវាវិញបើពួកវាវិញបាទបើពួកវាវិញគឺអត់ទេគឺព្យាយាមអត់ទេបើថាល្មមមុំវាអត់ចាប់ជូតឬក៏ល្មមមុំអត់រុញមកពេទ្យទេហើយដល់ខ្ញុំហ៊ាននិយាយចឹងពីព្រោះកន្លងទៅខ្ញុំនិយាយរឿងអ៊ុកខៃចុះឬក៏កីឡាករមួយចំនួនដែលជាជនជាតិថៃវាយជាមួយបរទេសដែលត្រូវបានបរទេសវាយបែកខ្ញុំចាំបានថាអ៊ុកខៃវាយជាមួយនឹងរុស្ស៊ីដែលកាលនោះរុស្ស៊ីវាយបែកឈាមអូគួរឲ្យខ្លាចណាស់បងប្អូនស្រោចពេញខ្លួនបាទស្រោចពេញខ្លួនប៉ុន្តែពួកវាមិនព្រមបញ្ឈប់ទេគឺឲ្យប៊ុកខៅបន្តវាយដោយពួកគេមិនអស់ចិត្តថាគេវាយសាច់បដាល់ខ្លួនឯងនឹងឲ្យបោះបង់ចោលការប្រកួតដោយសន្លប់ឬក៏ដោយការបញ្ឈប់ឯណាមួយចឹងទៅអញ្ចឹងការប្រកួតនោះគឺឲ្យប៊ុកខៅវាយឲ្យវាយតលតែគេថាចប់ទឹកធម្មតាហើយបានត្រឹមតែចាញ់បន្ទុកឬក៏ឲ្យរុស្ស៊ីនឹងឈ្នះតែបន្ទុកតែប៉ុណ្ណោះបាទទោះបីជាប៊ុកខៅនឹងគេថាស្រោចឈាមមកគួរឲ្យខ្លាចយ៉ាងណាក៏ដោយក៏ពេទ្យមិនបញ្ឈប់ណាពេទ្យមិនបញ្ឈប់នេះគឺជាការរៀបចំរបស់គេអញ្ចឹងសរុបមកវិញការប្រកួតនៅថ្ងៃទី17នេះចាត់តុកថាវាជាការចងចាំជាថ្មីម្ដងទៀតរវាងការរៀបចំរបស់កម្មវិធីរបស់ថៃយើងចងចាំមិនមែនមានន័យថាយើងលែងចូលរួមការប្រកួតរបស់ថៃទេយើងបង្កើនការប្រុងប្រយ័ត្នក៏ដូចជាឲ្យដឹងពីអយ្យបទនៃចេតនារបស់ពួកនេះបាទលើកក្រោយទៀតបើគេផ្ដល់ឱកាសទៀតឲ្យយើងយើងនឹងទៅទៀតហើយយើងនឹងព្យាយាមផ្ដួលពួកនេះឲ្យបានបាទផ្ដួលពួកនេះឲ្យបានមានតែយើងខ្លាំងទេដែលពួកនឹងខ្លាចក្រាន់តែបើសង្ឃឹមទៅនឹងគឺពួកនឹងមានអារម្មណ៍ថាមិនស្នុកទេខុសពីកាលដែលពីមុននៅពេលដែលពួកគេជួបជាមួយនឹងកីឡាគុនខ្មែររបស់យើងគេមើលស្រាលណាស់ប៉ុន្តែឥឡូវនេះយើងក៏មិនអន់ទេហើយចាក់ស្ដែងអ្វីដែលយើងបានឃើញនោះគឺថាកីឡាករលំដាប់របស់គេមកមិនសូវជាជោគជ័យដែរទេបាទមិនសូវជាជោគជ័យដែរទេយើងមើលទៅព្រោះការប្រកួតឥឡូវនេះយើងខ្វះតែលុយជួលកីឡាករគេមកទេហើយយើងក៏មិនចង់ចំណាយទៅលើកីឡាករមកតែប៉ុណ្ណឹងទេបើនិយាយអំពីសមត្ថភាពរបស់យើងវិញបងប្អូនចង់ទៅវាយនៅវ័នក៏តែបានដែរហើយតែត្រូវគីឡូហើយប្រាប់មុនឲ្យត្រូវថ្ងៃមកកុំឲ្យអាទិត្យក្រោយវាយហើយមកប្រាប់ថ្ងៃនេះបាទអញ្ចឹងសម្រាប់ព័ត៌មានវីដេអូនេះគឺខ្ញុំមានតែប្រព័ន្ធហ្នឹងហើយបងប្អូនចូលរួមពិចារណាផ្ដល់ជាយោបល់ខមមិនមកតើការដែលអាញាកដាលរុញឲ្យទៅពេទ្យហើយពេទ្យប្រឈប់នេះជារឿងត្រឹមត្រូវដែរឬក៏យ៉ាងណាបាទបាទបងប្អូនចាប់អារម្មណ៍ចាំតង់តាមដានព័ត៌មានគុនខ្មែរលើក្រោយទៀតបងប្អូនជួយ Subscribe ក៏ដូចជា Comment នៅការយល់ឃើញរបស់បងប្អូនទៅលើការប្រកួតនេះក៏ដូចជាវិស័យគុនខ្មែរទាំងមូលតែម្ដងបានបាទសូមអរគុណសូមគោរពលាបងប្អូនបាទ